ធ្វើគ្រូច្បាប់នៅ Gen RN Co មួយឆ្នាំហេតុអីក៏មិនធ្វើបន្តទៅខ្ញុំចង់ធ្វើមេធាវីខ្ញុំចេះចិត្តដោះស្រាយក្តីតាំងពី ICAC ត្រួតពិនិត្យរហូតដល់វាយតម្លៃខ្ញុំគិតថាវាឈួតណាស់លោកនេះគ្មានយុត្តិធម៌ទេខ្ញុំចង់ធ្វើមេធាវីហាត់រៀនមេធាវីមិនខុសពីវិស្វករសំណង់ស៊ីវិលសង់អគារដូចគ្នាទេបើគ្មានសសរគ្រឹះដូចជាច្បាប់ហុងកុងក៏មិនខុសពីអគារគ្រោះថ្នាក់ដូច្នេះមានប្រព័ន្ធច្បាប់ដែលសម្បូរបែបវាជារឿងសំខាន់ដែលសង្គមត្រូវតែគោរពច្បាប់ថ្ងៃច័ន្ទមកធ្វើការមកអរគុណហើយលោកអ៊ំអរុនសួស្តីមេធាវីយោលោកម៉ាមានណាត់ជាមួយមេធាវីហ្វាន់នៅម៉ោង 11 សូមចាំមកផ្លែបាទអរគុណលោកម៉ាអង្គុយសិនទៅបាទសូមចាំមកផ្លែខ្ញុំចៅជាពូមេធាវីហាត់រៀនមករកមេធាវីហ្វាន់សូមអង្គុយចាំសិនទៅអរគុណលោកម៉ាកុំបារម្ភអីមេធាវីហ្វាន់មានជំនាញរឿងករណីនេះពិសេសបាទមួយរយៈនេះមានករណីស្វឹងហើយបើកបរដែលមិត្តភ័ក្តិណែនាំឲ្យអាទិត្យក្រោយត្រូវឡើងសវនាការហើយដឹងថាត្រូវធ្វើបែបណាហើយនៅសរុបទៅក៏អូខេហើយតែនៅមានបញ្ហាតិចតួចដែលខ្ញុំនៅចង់សួរលោកគ្រូគិតខ្លួនឯងពីថ្ងៃទៀតបើគិតមិនចេញចាំមកសួរបាទចុះព្រីថានីមិនអីទេចាំមិនដែរមានករណីប្រកល់ខ្លួននិងទាមទារភាពយុត្តិធម៌អញ្ជើញមេធាវីហ្វាន់មេធាវីយោជាមួយលោកម៉ាមកដល់ហើយលោកចៅដែលជាមេធាវីហាត់រៀនក៏មកហើយដែរអរគុណចាំប្រាប់ព័ត៌មានលម្អិតឲ្យមេធាវីហ្វាន់ម្ដងទៀតដើម្បីឲ្យគាត់បានយល់ពីក្តីបាទខ្ញុំនឹងប្រាប់ឲ្យគាត់លម្អិតតែម្ដងហើយជីសែលលោកគ្រូម្នាក់នេះគឺ Quinton មេធាវីហាត់ការថ្មីទើបមកធ្វើការថ្ងៃដំបូងណែនាំខ្លួនទៅសួស្តីខ្ញុំប្រីថានីរីករាយដែលបានស្គាល់ខ្ញុំ Lincoln សួស្តី Quinton ចៅចំពោះសូមផ្ញើខ្លួនផងចាប់ពីថ្ងៃនេះទៅគ្រប់គ្នាត្រូវចេះជួយគ្នាថ្ងៃក្រោយមានឱកាសសហការគ្នាស៊ូក្តីដឹងទេជីសែលនាំគឺទៅណែនាំសិនទៅចាអត់ណានេះបន្ទប់កាហ្វេថ្ងៃណាធ្វើការដល់យប់ជ្រៅនឹងបានដឹងថាវាសំខាន់ប៉ុណ្ណាមានមេកំប៉ុងនំហើយនឹងមកមើលខាងនេះផងទូទឹកកកក៏សំខាន់ណាស់ដែរក្នុងនេះមានទាំងផ្លែឈើទាំងភេសជ្ជៈឃ្លានពេលណាក៏អាចហូបបានពេលហ្នឹងមិនចាំបាច់ក្រៃចិត្តនោះទេអូខេអរគុណច្រើនមកមេធាវីចិននេះ Quinton កូនសិស្សថ្មីរបស់មេធាវីហ្វាន់មេធាវីចិនសួស្តីគាត់ធ្វើមេធាវី10ឆ្នាំហើយក្រោយពេលលោកគ្រូយើងបាត់ពិសោធន៍គាត់ខ្ពស់ច្រើនបំផុតគាត់រៀនជាមួយលោកគ្រូយើងលោកគ្រូម្នាក់ទៀតនេះជាអហ្វីរបស់ប្រីថានីអរគុណនេះបានរៀនការងាររួចហើយចង់ធ្វើបន្តតែបរិកន្លែងជួលមិនបានជួលបន្ទប់ការិយាល័យក៏បានដែរមែនហើយទីនេះចង្អៀតឲ្យបានលុយតិចណាប៉ុន្តែភ្លើងនៅក្នុងចិត្តគ្មានថ្ងៃរលត់នោះទេមកតាមខ្ញុំមកបងធីមចាំខ្ញុំណែនាំឲ្យស្គាល់ម្នាក់នេះ Quinton ហើយនេះគឺជាបងធីមហើយ Quinton សួស្តីបងធីមសំខាន់ចំពោះពួកយើងណាព្រោះបងធីមជាអ្នកបញ្ជូនឯកសារទាំងអស់បើគ្មានគាត់ប្រកាសជាស្លាប់មិនខាននោះទេជួយណែនាំខ្ញុំផងកុំនិយាយចឹងអីជួយណែនាំផងអរគុណហើយមើលតែដូចជាចាស់ជាងយើងឆ្ងាយមិនគួរទៅរៀនចំតែដូចជាចិត្តដិតជាមួយជីសែលណាឈួតទេអីមិនចាប់អារម្មណ៍ទេហេពេលណាទៅជប់លៀងដូរផ្ទះធ្វើអីឆ្ងាញ់ឲ្យហូបបន្តិចទៅពេលនេះនៅផ្ទះមានតែម៉ៃក្រូវ៉េវនិងចង្ក្រានអគ្គិសនីឲ្យជប់លៀងច្រើនអ្នកយ៉ាងម៉េចទៅអញ្ចេះចាស់ការរៀនមធ្យមពេលជប់លៀងឲ្យយកម្ហូបមកម្នាក់មួយមុខម្នាក់ពីរមុខនាងថាបែបនេះតើល្អដែរទេតែខ្ញុំរើចេញមកនៅខាងក្រៅគ្មានអ្នកណាធ្វើឲ្យ
ហាឲ្យអាហួរធ្វើល្អជាង អត់ទេខ្ញុំមិនអាចឲ្យអាហួរធ្វើជាអ្នកបម្រើទេអញ្ចេះចាស់ទិញការ៉េមកក៏បាន សម្រក់ហុកការ៉េមកើតដែរមិនដែរទេ ពេលណាល្អទេ ស្រេចតែពួកនាងចាស់ខ្ញុំពេលណាក៏បាន ណែមិនតន់ផ្ញើមេលទៀតគេចិត្តទៅវិញហើយណា ខ្ញុំផ្ញើរួចហើយ ហេរវល់ទេពេលក្រោយចាំនិយាយទៀត អត់ទេខ្ញុំធ្វើរួចហើយកុំភ្លេចទិញការ៉េមកផងប៉ុណ្ណឹងសិនចាស់អ្នកគ្រូមកហើយអរុនសួស្ដី ហូលីមែនដែលផ្ញើឲ្យកូនក្តីមុននេះមិនបានភ្ជាប់វ៉ាល់ធ្វើផងណា ចា៎ អញ្ជើញ អ្នកនាងហួរមេធាវីហួរមករង លោកពូ ជឿនិញអរគុណ មិនអីទេ អូហូអហ្វីរបស់មេធាវីថ្មីពិតជាស្រស់ស្អាតខ្លាំងមែនទែន តែមិនលឹះកន្លះឆ្នាំនោះទេឯកសារប្រកាសជាហៀកដល់ដី មិនលឿនដល់ម្លឹងទេខ្ញុំទើបតែចាប់ផ្ដើមអង្គុយសិនទេ អរគុណងាយស្រួលមែនទែនជាន់លើជាន់ក្រោមជាការិយាល័យទាំងអស់មានផ្លាករបស់មេធាវីហ្វាន់មកធានាថែមទៀតពូនេះអាសាប្រាប់ប៉ាក្មួយខ្លាំងណាស់ថាក្មួយម្នាក់នេះមិនដែលធ្វើឲ្យមនុស្សចាស់បារម្ភពិតមែនការនៅរៀនប្រឡងបានលេខ1លេខ2 អត់ត្រូវហើយដែលពូមកថ្ងៃនេះព្រោះមានរឿងក្តីមកឲ្យធ្វើការិយាល័យមេធាវីពូទទួលរឿងក្តីមួយតារាធ្វើបាបប៉ូលីសចង់ឲ្យមេធាវីស៊ូឲ្យពូគិតថាចាញ់ឬឈ្នះក៏ល្បីដូចគ្នាចាប់អារម្មណ៍ដែរទេ ចាប់អារម្មណ៍តែត្រូវមើលតារាងពេលសិនព្រោះមួយរយៈនេះការងារច្រើនថ្ងៃណាដែរលោកពូ ថ្ងៃទី29ខែនេះ ចាអូខេ ករណីនេះមេធាវីនៅការិយាល័យពូទទួលខុសត្រូវឈ្មោះឈុយសៀនជើចាំពូឲ្យក្មេងយកទិន្នន័យមកឲ្យចុះណា អរគុណលោកពូ ពួកអញគឺថាស៊ូក្តីអ្វីដែលសំខាន់បំផុត ជុលមេធាវីល្អ អូខេបើអញ្ចឹងជួលឯងពេលនេះខ្ញុំត្រូវគេប្តឹងថាលួចរបស់នៅក្នុងស៊ុភើឯងត្រូវជួយខ្ញុំបែបណា ជាដំបូងត្រូវដឹងថាពាក្យលួចតាមផ្លូវច្បាប់វាយ៉ាងម៉េច មើលពាក្យថាលួចតាមផ្លូវច្បាប់ហើយចាំរកករណីគំរូករណីដែលស្តៀងគ្នាគេស៊ូបែបម៉េចចាស់ក្រំកាត់ក្តីយ៉ាងម៉េច មេធាវីដ៏ល្អរាល់លើកដែលធ្វើក្តីគឺត្រូវត្រៀមខ្លួន4ជំហានដែលពួកឯងនិយាយមិញនេះគឺជាជំហានទី1 No the law នោះគឺធ្វើការស្វែងចូលពីករណីគំរូដែលស្រដៀងគ្នាហើយរឿងច្បាប់ត្រូវផ្ចង់លើច្បាប់ព្រមអត់ទាន់ខាងលើគឺជាករណីគំរូលួចទ្រព្យសម្បត្តិដែលកំពុងតែតស៊ូគ្នាធ្វើមេធាវីហាមខ្ជិលនេះគឺជាមូលដ្ឋានត្រូវដឹងពីជំនាញពេលទំនេរត្រូវអានករណីផ្សេងៗទូទាំងសកលអាប់ក្រេតខ្លួនឯងរៀមច្បងពួកឯងព្រីថានីពួកគេចាំមេត្រាច្បាប់និងរឿងក្តីគំរូណាស់បើទំនេរសុំការណែនាំពីគេទៅ ខ្ញុំដឹងហើយ អូខេបើចូលពីច្បាប់និងគំរូករណីហើយក្រោយពីនេះធ្វើអ្វីបន្ត Quinton ត្រូវស្វែងយល់ពីករណី បើជាខ្ញុំនឹងមើលសិនថាករណីស៊ូកាត់ទេបើស៊ូកាត់ត្រូវមើលថាស៊ូយ៉ាងម៉េច អូខ្ញុំភ្លេចលោកមេធាវីខ្ញុំភ្លេចទូទាត់លុយ ស្ងប់អារម្មណ៍សិនទេយើងបានប្រាប់ថាស៊ូមិនបានលោកគ្រាន់តែភ្លេចឲ្យលុយគ្មានចេតនាលួចនោះទេនេះគឺជាលេសក្នុងការស៊ូ មែនហើយនេះគឺជាជំហានទី2 Prima facie defense ប្រើលេសរបស់ចុងចោតពេលដែលមានលេសហើយក៏ស្វែងចូលពីករណីស៊ីជម្រៅត្រូវធ្វើអ្វីទៀតប្រាប់បានទេ ហេតុអីបានជាលោកភ្លេចគិតលុយ ខ្ញុំក៏មិនដឹងដែរចាំមិនបានគឺចាំមិនបានអ្វីក៏ចាំមិនបានទាំងអស់ដែរ អូខេ ខ្ញុំមិនចាំអ្វីនោះទេគឺមិនចាំមែនវិញនឹងហើយ ខ្ញុំនឹងទៅពិនិត្យកន្លែងកាត់ហេតុតែមើលថាមានតម្រុយអ្វីខ្លះឬក៏រកវីដេអូកាមេរ៉ានិងពាក្យចម្លើយរបស់សាក្សី មែនហើយជួនកាលយើងអាចជុំកូនក្តីដែលមិនចេះរៀបរាប់ពីជំហានកាត់ហេតុដោយករណីជ្រុងបាំង20ដឺក្រេយើងត្រូវចុះទៅដល់កន្លែងកាត់ហេតុមើលថាសភាពបរិស្ថាននៅក្នុងឯកសារមានអ្វីខ្វះខាតខ្លះនេះគឺជាជំហានទី3តើយល់ដែរទេ Fake finding ចេញរកការពិតតើយល់ដែរទេអូខេហើយជំហានបន្ទាប់ហើយចុងក្រោយនេះគឺ ខ្ញុំគិតថាត្រូវត្រៀមខ្លួនមុនឡើងសវនាការក៏ត្រូវត្រៀមឲ្យអស់ដែរ រួចហើយក៏ត្រូវ ឡើងសវនាការ ជំហានទី4គឺ delivery នាំជោគ3ជំហានដែលធ្វើមកស្រួលហើយក៏សម្ដែងនៅមុខចៅក្រមចាំងមានក្បាច់ស្នៀតការសម្ដែងមុខចៅក្រមក៏សំខាន់ដែរប្រកាន់រឿងធ្វើមាត់តិចនិចនៅក្នុងការសួរហើយក៏ត្រូវមើលមុខចៅក្រមដែរស្ដាប់មើលទៅដូចស្រួលតែត្រូវធ្វើឲ្យបានល្អតើតើមានបទពិសោធន៍ច្រើនទើបអាចធ្វើបាន ខ្ញុំមកវិញហើយ វ៉ាបានអីមកច្រើនម្លេះមកពីសពភីងហ៎ មែនទេ
ទិញអាយកដប់កន្លះឡូប្រសានណាម៉ាក់ជួយអ៊ុតឲ្យខ្ញុំផង អាវដែលធ្លាប់ពាក់លើកមុនណាពាក់លេងកើតហើយមិនខុសទេទៅនៅកន្លែងថ្មីត្រូវស្លៀកពាក់កៅអៅថ្មីសំចៃទៅកូន12ខែនេះមានតែចេញអត់មានចូលទេសំបីតែមកកាក់ ពិតមែនហើយរៀនការងារគ្មានចំណូលទេ មិនអស់លុយទេម៉ាក់លោកគ្រូនាំទៅហូបស្តេកហើយនៅទៅស្ថានភាពថ្លៃទៀតហូបបែបនេះរាល់ថ្ងៃពិតជាល្អណាស់រាល់ថ្ងៃយ៉ាងម៉េចបានទៅកុំសម័យ ត្រូវហើយម៉ាក់ដល់ថ្នាក់ហូបបាយក៏ដាក់សំណួរដែរលោកនេះគ្មានអ្វីមកហ្វ្រីទេហូបហើយធ្វើអីទៀត ហើយបដៅកូនយ៉ាងម៉េចលោកគ្រូគេតាំងចិត្តបង្រៀនលោកគ្រូខំនាំទៅជាមួយទៅដល់ណាបង្រៀនដល់នោះ នៅមានព្រឹកមិញខ្ញុំឃើញអ៊ំទី8នាំមេធាវីមកទាំងវងប្រជុំជាមួយលោកគ្រូខ្ញុំ វ៉ាអ៊ំទី8ជាកូនក្តីលោកគ្រូឯងដែរអូលើកនេះមានហើយ ផ្លៃត្រង់ណាពូទី8សិទ្ធិអចលនទ្រព្យមិនជួលមេធាវីធ្វើក្តីទៅម្នាក់ស្រាប់ហើយសម័យស៊ូរឿងពុករលួយធ្លាប់ជួលមេធាវីឡើងដល់ទៅ18នាក់ឯណោះ និយាយការពិតមេធាវីទទួលធ្វើក្តីថ្លៃណាស់មែនទេដោះស្រាយក្តីម្ដងត្រូវប្រើលុយប្រមាណដែរ ខ្ញុំមិនដឹងទេទើបធ្វើការថ្ងៃដំបូងតែខ្ញុំថាថ្លៃជួលប្រកាសជាថ្លៃមិនខានអ្នកថ្មីដូចយើងបើគ្មានលុយជួល office ត្រឹមតែជួលស្លាកឈ្មោះមុខ office ហ្នឹងក៏ 5000 ទៅហើយម៉ាក់ វ៉ាមិនធម្មតាមែនមើលទៅលោកគ្រូកូនច្បាស់ជារកលុយបានច្រើនណាស់ហើយមើលទៅ សួរអីច្រើនដល់ត្រាក់នេះណាត់មកហូបបាយនៅផ្ទះសួរថាមានកូនប្រមាណអ្នកទៅល្អទេពេលឡើងសវនាការហ្នឹងក៏សួរផងថាផ្សងកាពីនៅវត្តណាប្រយ័ត្នទៅតាកាចាស់ត្រូវហើយម៉ាក់ទៅផ្សងគម្ពីរមកឲ្យកូនដែរចិនសែអធិប្បាយថាជីវិតកូនត្រូវរើស2ដងរាល់លើកមើលដោយការរៀននៅសាកលចោះត្រូវរើសឡើង2កន្លែងមែនទេកុំបារម្ភអីម៉ាហ៊ានស៊ីត្រូវហ៊ានសងលោកគ្រូព្រមទទួលខ្ញុំធ្វើជាសិស្សប្រហែលមើលឃើញចំណុចល្អដែលខ្ញុំមានអ្នកផ្សេងអត់មាន រវល់ធ្វើអីមិនព្រមទទួលទូរស័ព្ទ យ៉ាងឆ្លងហួរ ទូរស័ព្ទទុកធ្វើអីខ្ញុំទេមករាប់10ដងហើយខ្ញុំបងធូលីម៉ាស៊ីនបងធូលីលើសូខ្លាំងក្បាលជង្គង់កើតអីថ្នមបន្តិចទៅហើយកាន់អីវ៉ាន់ច្រើនដល់ម្លឹងមិនប្រាប់ឲ្យខ្ញុំចុះទៅជួយលើកក្រោយចេះមើលទូរស័ព្ទផងបានទេមិនព្រមទទួលថាជា fan ខ្លាំងហេតុអីលួចទិញទស្សនាវដ្តីតារាឡើងច្រើនព្រោះខ្ញុំទទួលរឿងក្តីរបស់គេទិញមកស្វែងយល់បន្តិចមិនចូលចិត្តហូបត្រាវដូចនាងទេហាប៉ាដៃនាងធ្វើក្តីឲ្យគាត់ទេចម្លែកណាស់ហេតុអីបានជាជួលនាងព្រោះគាត់ជាតារាល្បីជួលមេធាវីដែលមានឋានៈខ្ពស់វាជារឿងធម្មតាតា AIN Superstar តារាហេស៊ីជីនមានព័ត៌មានទៀតហើយត្រូវហើយថ្ងៃដែលប៉ូលីសទាក់ចាប់ហេស៊ីជីនគាត់ក៏ប្រឆាំងនឹងសមត្ថកិច្ចធ្វើការម្សិលមិញនេះហេស៊ីជីនត្រូវបានអនុញ្ញាតឲ្យធានាខ្លួនហើយតែពេលអ្នកកសែតទៅសម្ភាសហេគាត់ធ្វើមុខក្រញើររហូតហេស៊ីជីនពេលយ៉ាងម៉េចតែយ៉ាងម៉េចហើយស្មាត់ហើយគួរអាណិតហេស៊ីជីនខ្ញុំណាស់ណាត់ជួបគ្នាពេលណាដែរខ្ញុំសូមឲ្យកម្លាំងចិត្តគាត់ក្នុងនាមជា fan club របស់គាត់ល្មមបានហើយខ្ញុំជាមេធាវីអាជីពគិតថាខ្ញុំនាំនាងទៅជួបកូនក្តីខ្ញុំម៉េចហូបបាយបានហើយនៅបានសុំទៅដាំបាយសិនណា
សួស្តី ចាសួស្តី គិតថាខាត់ខែនេះនឹងត្រូវតែមក សិភៅបានមកដល់ហើយមួយក្បាលនេះមែនទេ នឹងហើយអរគុណបាទលោកមិនកក់ឲ្យពេលនេះប្រហែលជាមិនតាន់បាននោះទេ មួយក្បាលទៀតគឺមិនទាន់មកសង្ស័យកម្មករនៅកំពង់ផែធ្វើបាតកម្មទើបអាចមកជិត អូខេ ដនទៅមុនហើយបាយបាយ លីសាជាគ្រូបង្រៀនជួការនៅទីនេះសង្ស័យចូលចិត្តទីនេះដែលមនុស្សតិចមិនចាំបាច់ដណ្ដើមគ្នារៀនវគ្គធំ ជាមនុស្សមិនខ្វល់នឹងចំណូលមែនទេ មិនដល់ថ្នាក់នឹងទេគ្រាន់តែថាខ្ញុំមិនបានហូបរបស់ថ្លៃខោអាវក៏ធម្មតាដែរឲ្យតែមានលុយគ្រប់គ្រាន់គឺសម្រាប់ដើរលេងថតរូបគឺបានហើយសម្បត្តិជន់ហោះមួយប៉ុន្មានតែកន្លែងអ្នកធ្លាប់ទៅអ្នកដែលធ្លាប់ជួបពេលខ្លះបំភ្លេចមិនបាននោះទេ ទៀមទឹកតានេះកាលពីនៅក្មេងប៉ាខ្ញុំឧស្សាហ៍នាំទៅផឹកតាតិចណាស់ ទីនេះគឺជាកន្លែងប្រជុំមនុស្សសាវរីយ៍អ្នកហុងកុងមុននឹងវាត្រូវបាត់ខ្ញុំក៏ប្រញាប់ថតទុក ទៀមទឹកតាបាត់ហើយតាមែនទេ មែនហើយខ្លាយទៅជាខុនដូទៅហើយ បាទដឹងថាវាបាត់ចង់ទៅអង្គុយផឹកបានម្ដងទៀត ការពិតទៅចង់បានសុខភាពល្អមិនចាំបាច់ប្រើលុយច្រើនពេកទេ ស្អីគេនឹងឈ្ងុយដល់ហើយនេះ បងសម្លាញ់មកអង្គុយមកសាក់ភ្លក់តែផ្កាកិច្ចហួយនេះមើលទៅជួយបន្ថយអាឡែកស៊ីផងដែរថាមិនត្រូវអាចបន្ថយអាការៈសមុខបងបានទៀត ទៅសុភីមិនបានទិញកាហ្វេជុំមកផ្ញើទេហ៎ ហ៎អស់ហើយហីទៅទិញអញតា មួយអាទិត្យមួយប្រអប់ ចាំមិនដែរឆ្ងាញ់ទេ ព្យាបាលអាឡែកស៊ីបានពិតមែនទេអ្នកណាប្រាប់អូន ដឹងថាមានអ្នកប្រាប់ទៅបានហើយចាំមានសុខភាពល្អមិនចាំបាច់ត្រូវប្រើលុយច្រើន អរុនសួស្តី ប្រហែល Quinton មេធាវី Fan ជាមួយនឹង Giselle ល្ងាចនេះបានមកវិញគាត់សរសេរប្រាប់ឯងហើយ គ្មានបញ្ហាទេ លោកគ្រូធ្វើបាបខ្ញុំទៀតដែរ បង Quinton តើខ្ញុំធ្វើវិញ មិនអីទេតាមសម្រួលចុះណា អរគុណមកពីការិយាល័យមេធាវី Fan ជឿអីសុំទោសណែសុំទោសអរគុណ អរគុណ អរគុណ យប់នោះខ្ញុំផឹកតិចណាស់ផឹកដូចហិតអញ្ចឹងចាប់តែមកក្អឹកពីរក្អឹក ពេលចេញមកនៅមានសតិធម្មតាវ៉ាស់កម្រិតជាតិអាល់កុលក៏មិនលើសដែរ ចុះហេតុអីប៉ូលីសស្ទាក់ចាប់លោក ស៊ីឆ្អែតហើយអត់អីធ្វើដឹងលោកសៀបើលោកជួយរៀបរាប់ឲ្យល្បិតជាងនេះមេធាវីហួរនឹងបានយល់កាន់តែច្បាស់ដើម្បីងាយស្រួលក្នុងការជួយដល់លោកពិតជាហួសហេតុមែនយប់នោះខ្ញុំបើកឡានពីវិថីថៃខាំងបត់ចូលវិថីលីជីងហើយនៅសុកក៏មានអារម្មណ៍ថាដូចជាមានអ្វីចាក់ជើងក៏រមាស់ជើងទាំងសងខាងហើយនៅក្នុងខោខ្ញុំដូចជាមានអ្វីល្វើកបើជាលោកវិញក៏ខ្លាចដែរមែនទេហើយខ្ញុំក៏ប្រញាប់បើកឡានទៅឯបខាងគៀនយកដៃទៅចាប់មើលហើយក៏មានកលាតឡើងពិនច្អល់ដៃរួចហើយក៏មានបារាំងរត់ចូលមករកនិយាយអីជាមួយខ្ញុំក៏ស្ដាប់មិនយល់អាទាំងអស់នឹង គេប្រហែលគិតថាលោកបើកឡានវេដោយពស់សង្ស័យថាស្វឹងបើតាមច្បាប់ចរាចរណ៍លោកត្រូវតែបង្ហាញប័ណ្ណបើកបរលោកបានធ្វើទេ ហេតុអីខ្ញុំត្រូវបង្ហាញប័ណ្ណបើកបររបស់ខ្ញុំប៉ូលីសធំណាស់តើមែនដែរទេក្រោយមកអាម្នាក់នឹងក៏អាយកុំឲ្យខ្ញុំចុះពីលើឡានចង់ឆែកឆេរនៅកណ្ដាលទីសាធារណៈគេចង់ចាប់ខ្ញុំក៏តដៃទៅ ហើយលោកបានឲ្យគេបកស្រាយទេថាឆែកខ្លួនលោកធ្វើអីឬឲ្យឆែកឆេរនៅកន្លែងកំបាំងភ្នែក
ពេលគេប៉ះខ្លួនខ្ញុំក៏ច្រឡោតតងខ្ញុំគ្មានពេលហៅផឹកតែជជែកគ្នាលេងនោះទេ ហើយលោកបានធ្វើបាបគេឬគំរាមគេទេ ខ្ញុំជាមនុស្សប្រុសរឹងមាំគ្រាន់តែប្រើម្រាមចង្អុលទ្រូងគេក៏ចោទខ្ញុំថាធ្វើបាបគេពេលខ្ញុំសួរពីឪពុកម្ដាយគេក៏ចោទថាខ្ញុំគំរាមគេ លោកសៀខ្ញុំសូមបកស្រាយករណីលោកឲ្យស្ដាប់លោកត្រូវប្រឈមមុខនឹងបទល្មើស4រឿងរារាំងការធ្វើបាបប៉ូលីសគំរាមកំហែងនិងធ្វើខ្លួនមិនសមរម្យនៅកន្លែងសាធារណៈ បទល្មើសធ្វើបាបប៉ូលីសតាមច្បាប់ខទី 63 ដាក់ទោសធ្ងន់បំផុតគឺពិន័យ 5000 ជាប់គុក 6 ខែប្រព្រឹត្តខ្លួនមិនល្អនៅកន្លែងសាធារណៈតាមច្បាប់ខទី 17B ទោសធ្ងន់បំផុតពិន័យ 5000 ជាប់គុក 1 ឆ្នាំបទល្មើសគំរាមកំហែងតាមច្បាប់ហុងកុងទី 200 ខទី 24 មេធាវីនាងឈ្មោះអីដែរខ្ញុំមិនដឹងទេថាខ្ញុំជាប់បទល្មើសស្អីនោះតែខ្ញុំចង់ដឹងថានាងជួយស៊ូក្តីខ្ញុំបែបម៉េចលោកសៀស្ងប់អារម្មណ៍សិនទៅស្ដាប់មេធាវីហួរនិយាយឲ្យចប់សិនទៅបានដែរទេ បទល្មើសទាំង3ដែលខ្ញុំនិយាយវាធ្ងន់ធ្ងរណាស់ខ្ញុំនឹងជួយលោកស៊ូចំណែកការមិនបង្ហាញបានបាក់បោស្មើនឹងរារាំងការធ្វើការស្រាលជាងគេក្នុង4បទល្មើសនេះយ៉ាងណាក៏មិនឈ្នះដោយដែលខ្ញុំប្រាប់លោកប៉ូលីសមានសិទ្ធិសុំមើលបានបាក់បោរបស់លោកតាមច្បាប់ហុងកុងមាត្រា 228 ខទី 23 រារាំងការងារប៉ូលីសមានទោសធ្ងន់បំផុតជាប់គុក 6 ខែនិងពិន័យ $1000 រឿងក្តីនេះទុកថាមិនធ្ងន់ធ្ងរណែនាំឲ្យលោកទទួលយកបទល្មើសនេះព្រោះលោកមិនដែលមានប្រវត្តិរឿងនេះយ៉ាងច្រើនត្រឹមពិន័យ នាងនិយាយពីអីឲ្យខ្ញុំទទួលកំហុសអញ្ចឹងមេធាវីឈុយសូមនិយាយជាការផ្ទាល់ខ្លួនស្រីម្នាក់មុននេះបានសញ្ញាបត្រមកយូរហើយនៅចេះស៊ូក្តីដែរអត់ចង់ឲ្យខ្ញុំទទួលកំហុសហើយឈួតទៀតដឹងអីប្រាប់តាមត្រង់ចុះលោកសៀបើខ្ញុំធ្វើក្តីឲ្យលោកខ្ញុំក៏ណែនាំឲ្យលោកទទួលកំហុសនេះដែរហើយប៉ារបស់មេធាវីហួរជាអតីតចៅក្រមដ៏ល្បីឈ្មោះនៅហុងកុង ហើយគ្រូគេក៏ជាមេធាវីធំជំនាញរឿងក្តីព្រហ្មទណ្ឌវ៉ាន់ជឺអ៊ីលោកសៀជាមនុស្សមានថ្វីដៃជាប់ខ្លួនបើលោកមិនជឿថារឿងស្លឹកឈើជ្រុះមិនឆ្ងាយពីគល់ក៏ត្រូវជឿថាគ្រូខ្លាំងសិស្សក៏មិនអន់ដែរពាក្យចម្លើយប៉ូលីសជាភាសាអង់គ្លេសពេលនោះគេសន្ទនាជាមួយលោកដោយភាសាចិនទេអត់ទេអូខេហើយលោកចាំបានថាគេនិយាយភាសាអង់គ្លេសដាក់លោកយ៉ាងម៉េចនាងចង់មករៀនភាសាខ្ញុំភាសាពួកសក់ក្រហមខ្ញុំមិនចេះស្ដាប់ទេ Quinton ធ្វើការរួចហើយនៅរួចហើយឲ្យខ្លួនមេធាវីតាហេតុអីមិនជួក្នុងទូខ្ញុំគិតថាបើកទូក៏ឲ្យលោកវាមិនសមហេតុអីក៏មិនបើកដោយចិត្តឯងយកលេសថាជួឲ្យខ្ញុំជិះសេឆុងកាហ្វេខ្ញុំផងណាដាក់ទៅដល់គូក្រាស់នៅក្នុងទូទឹកកកចាមិនបាច់ទេសូមទូផលលោកគ្រូទឹកដោះគោមួយប្រអប់ក្នុងទូទឹកកកខ្ញុំផឹកអស់ហើយព្រោះខ្ញុំគិតថាអាចផឹកបានចាំមកបានទេចាំអត់បានទេសាយជួយទិញម៉ាក់ដូចគ្នាជួយមកខ្ញុំផងទៅបាទលោកគ្រូម៉ាក់ដូចគ្នាមេផ្ទះជប់សុំជប់មកដល់ដើមធ្វើអីលេងដៃខ្ញុំរករបស់សិនខ្ញុំរករបស់នេះតែនអូគេស្នេហារបស់ចុងហាំងតំណាងឲ្យស្នេហាបងនឹងអូនទាំងអស់កន្លន់ដល់ហើយណែត្រូវហូបឲ្យអស់ណាយប់មិញខ្ញុំខំធ្វើដល់ម៉ោង 12 យើងអូខេណែរបស់ខ្ញុំម្ដងតែនសាឡាដបាត់មកល្អណាស់របស់ខ្ញុំក៏មិនធម្មតាដែរគេបរមមិនតែរបស់បរមអូគាត់ទៅហ៊ូភាចេញមកមុននិយាយតែផ្ដែព្រៃធានីគួរតែមកបានហើយគេប្រាប់ថាឃ្លារឿងក្តីសៀជៀន baby រួចបានមករឿងក្តីសៀជៀននេះមិនដឹងទេចាប់ហើយលើកនេះច្បាស់ជាស្ពឹកតិចនឹកដើមក៏មកដល់ភ្លាមសួស្តីអាយស្រី
អេមិញនេះអាហួរនិយាយពីរឿងក្តីសេជៀន baby ផងដែរ សេជៀន baby ស្អីទៅ Superstar បែបមិនដឹងទេនិយាយស្ដីកំហុកលូឡាពេលតបសំណួរក៏ឆ្លើយខ្ញុំនិយាយពីច្បាប់ចរាចរណ៍គេក៏មិនព្រមស្ដាប់សំណាងល្អដែលមានគ្រូច្បាប់ចាំជួយ គ្រូច្បាប់ឈ្មោះអី ឈុយសៀនជើ អូ Hanson ឆៃ ស្គាល់គេដែរ មិនដែលស្គាល់ទេតែមិត្តរួមការងារស្រីស្រីឧស្សាហ៍រំលឹកឈ្មោះនេះណាស់ប្រាប់ថាចំណោមមេធាវីនៅចុងហ៊ួននិងជៀនចុងគេជា Top 4 ទេវបុត្រតែបងសង្ហាជាង លើកទូឲ្យ សង្ហាមិនបានចាប់ផ្លឹកទេ អូប្រាប់ថាមិនបានចាប់ផ្លឹកបានន័យថាចាប់អារម្មណ៍មុនគេ តែមិនលឺលោកគ្រូនិយាយពីករណីនេះទេ លោកគ្រូនៅផ្សេងខ្ញុំក៏នៅផ្សេងករណីនេះខ្ញុំទទួលខ្លួនឯងហើយខ្ញុំរវល់ពេកទើបមិនបានទៅរកលោកគ្រូ បាទរវល់ខ្លាំងខ្ញុំជួយបានណាជួយរកទិន្នន័យឲ្យខ្ញុំទើបជួយលោកគ្រូឈ្នះក្តីបើកបោដោយប្រមាថ ប៉ិតដែរតែរឿងនេះខ្ញុំគ្មានបញ្ហាទេ ម៉ែណៃនាងប្រកាសចាំណាចុះរឿងផ្សេងឲ្យជួយត្រៀមឯកសារឲ្យទេ តាមពិនខ្ញុំក៏ជួយនាងបានដែរដូចជាឲ្យជួយមើលអតិថិជន អតិថិជនមួយណាក៏អតិថិជនដែរ ហើយយ៉ាអតិថិជនមួយណាក៏អតិថិជនដែរ ឈប់បកាយគ្នាទៅអាយស្គ្រីមរលាយឲ្យហើយគៀវខ្ញុំជាមួយនឹងហូលីក៏ចង់យំឲ្យដែរនាំគ្នាហូបបានហើយ មកហើយ មកហើយ ហេស៊ីជៀនសុំសម្ភារបន្តិចមកហេស៊ីជៀនសម្រាប់ថាថ្ងៃនោះជាសវឹងពិតឬអត់សូមនិយាយបន្តិចមកតើពិតមែនដែរទេ សូមទូផងយើងមិនឲ្យសម្ភារទេណា តើរឿងក្តីនេះអាចឈ្នះដែរទេហេជួយតបបន្តិចទៅបានទេសុំតោខ្ចីប្រដាប់ចោះក្តារបន្តិចបានទេ អាយកាយកទៅហើយទៅយកពីគាត់ទៅ សួស្តីខ្ញុំឈ្មោះព្រាថានីជាមេធាវីចុងចោតសូមខ្ចីប្រដាប់ចោះក្តារបន្តិច ប្រាំមិនតាន់រួចទេចាំមកផ្លែនព្រេដាមើលតែមានអ្វីត្រូវចោះរុនទៀតទេ ចា Sid Kim, you face 4 charges. Charge 1, obstructing public officer lawfully engaged in public duty. Statement of offense. ប្តឹងលោក4បទល្មើសទី1រារាំងការប្រតិបត្តិទូនីតិកើតឡើងនៅថ្ងៃទី12ខែ5ឆ្នាំ2014ចំណុចតភ្ជាប់រវាងវិថីថៃខាំងនិងលីជីងបដិសេធការបង្ហាញបានបើកបរជាមួយប៉ូលីសបំពានច្បាប់ហុងកុងមាត្រាទី228ខទី23 Do you plead guilty or not guilty to the offense? ចំពោះបទល្មើសទី1លោកព្រមទទួលកំហុសទេ ព្រម I plead guilty. Charge 2, disorder in public places. ចំពោះបទល្មើសទី2ប្រព្រឹត្តខ្លួនមិនសមរម្យនៅទីសាធារណៈលោកព្រមទទួលកំហុសទេ មិនព្រម I plead not guilty. Charge 3, you committed acts of criminal បទ intimidation. ល្មើសទី3គំរាមកំហែងលោកព្រមទទួលកំហុសទេ មិនព្រម I plead not guilty. ចំពោះបទល្មើសទី4ធ្វើបាបរាងកាយប៉ូលីសលោកព្រមទទួលកំហុសទេ មិនព្រម I plead not guilty. Mr. Taylor, before you asked the defendant for his driver's license, what happened? I said, I just saw you slam your car into the sidewalk. And he started talking, and I said, shut up for 30 seconds and listen to me. And then what happened? Well, he kept talking. And I asked him, have you been drinking tonight? He stepped out of his car and was quite agitated. Did you smell any alcohol on him? No, I did not. But I warned him that he was obligated to give me his driver's license, and he pointed his finger at me. Sir, I have no further questions. Mr. Taylor, what language did you speak in to the defendant at the scene of the incident? English, of course. What about the defendant? And what language did he use to communicate to you? Cantonese, I suppose. You suppose? Well, I do speak a bit of Cantonese. Only a bit. But did you fully understand what he had said to you? Well, he was saying the same words in Cantonese over and over again. Can you recall these words in Cantonese?
Do you really want me to repeat what he said? Mr. Taylor, please answer the question. Sir, I would need your permission to say what seemingly is foul language that the defendant said at the crime scene. You have my permission to repeat what you heard, Mr. Taylor. Yes, sir. Khôi Hoa Xe Guài Lâu Chinh Phổ Cai You said that when you handcuffed the defendant, he resisted. Is this correct? That is correct. មេធាវីហួរ Did the defendant at any point say, and I quote, 你做乜拉我？我有權要求一個翻譯。 In English, please. What I had just said in Cantonese, 你做乜拉我？我有權要求一個翻譯 was what the defendant put to you when he got handcuffed. Did you understand what this meant in Cantonese? No, I did not understand what he said in Cantonese. Sir, I have no further questions. អូហៀសៀចេញមក មកហើយ ហៀសៀចេញមកហៀសៀចេញមក ចេញតែមកមែនហើយជួយនិយាយបន្តិចទៅកុំត្រឡប់ទៅ office មិនដែរទេឲ្យខ្ញុំជូនទៅទេ ល្អអាឡូចាហៀសៀមិនអីទេជាតួនាទីមែនហើយពេលនេះមេធាវីជួយនៅចិត្តនេះចង់និយាយជាមួយគេទេ ទៀតទេ អញ្ចឹងហ៎អបអរសាទរចាបើទៅបានខ្ញុំនឹងទៅអូខេថែខ្លួនផងបាយបាយ អ្នកក្តីហើយប្រហែលជាក្អេងក្អាំងណា គាត់ប្រាប់ថាពីថ្ងៃទៀតគាត់ថ្មីដាក់បញ្ចាំងសុំឲ្យយើងទៅឈៀតុកកៅអី VIP ទុកឲ្យរួចហើយ និយាយតាមត្រង់ចុះខ្ញុំមិនដែលមើលរឿងកុនគេមួយរឿងនោះទេ ប្រាប់តាមត្រង់ពេលទទួលរឿងក្តីគេនេះឯងទើបដឹងថាគេល្បី តោះ មេធាវីហ្វាន់ខ្ញុំទៅមុនហើយ បាយបាយ បាយអញ្ចឹងតើទើបបានជាឃ្លានណាស់បាយថ្ងៃត្រង់គឺមិនទាន់បានហូបទេ ខ្ញុំទៅទិញជូន គ្មានតនឯងទៅ លោកគ្រូចង់ហូបអី ធ្លាប់ហូបហាងតង់ជីវិថីកាហ្វូទេ មិនធ្លាប់ទេ រកទិញរបស់ឆ្ងាញ់មកហូបជាមួយគ្នា ហើយអ្វីទៅដែលថាឆ្ងាញ់ គិតខ្លួនឯងទៅ បាទ ទិញបានអីខ្លះមក បាយខសរសៃកែងបាយសរសៃកែងទឹកក្រហមបាយសរសៃកែងការី ហេតុអីបានច្រឹងថា3មុខនេះឆ្ងាញ់ជាងគេ ហាងតង់ជាសរសៃកែងក្នុងមេនុយគេសរសេរណែនាំអាហារសរសៃកែង ជឿលើមេនុយបានសង្កេតមើលថាមេចុងភៅអារម្មណ៍របស់គេស្រស់មីបែបណា អត់ទេតែពេលដែលខ្ញុំសុំសោះច្រើនបន្តិចគេក៏មើលមកខ្ញុំ បានសង្កេតមើលអ្នកផ្សេងដែរទេញើភាកច្រើនគេហូបអ្វីដែរ មើលទៅក៏កំងពួកសរសៃកែង មិនបាននិយាយជាមួយក្មេងក្នុងហាងទេមិនបានសួរថាអ្វីដែលស្រស់ជាងគេឯងបានទៅហាងអាហារហើយអង្គុយចំមើលតែមេនុយដូច្នេះហើយជើងដោះស្រាយក្តីត្រូវតែជឿពាក្យចម្លើយមិនមែនមានតែទ្រឹស្ដីហើយធ្វើតាមនោះទេដោះស្រាយក្តីគឺមិនចាំបាច់ជាក់លាក់ពេកទេផ្លាស់ប្ដូរគ្រប់ពេលគ្រប់ករណីគឺមិនដូចគ្នាដូច្នេះជើងត្រូវតែសង្កេតមើលឲ្យបានលម្អិតវិភាគក៏មើលលើភ្នែកឃើញតែសមោក្រៅហូបបាយទៅ បាទ ធ្លាប់គិតទេថាថ្ងៃមុនប្រើឯងឲ្យស្រោចទឹកដូរធុងទឹកផ្ញើឯកសារយកខោអាវបោកគក់ធ្លាប់គិតទេថារឿងទាំងអស់នេះមិនពាក់ព័ន្ធនឹងមេធាវីនោះទេ ខ្ញុំយ៉ាងម៉េចក៏បានដែរការងារចាស់ត្រូវចុះទៅផ្ទាល់ហើយបង្គន់ក៏ធ្លាប់សពដែរប៉ុណ្ណឹងមិនពិបាកទេ ខ្ញុំប្រាប់ចុះចង់ធ្វើជំនាញទ្វីដែលជោគជ័យដំបងគេត្រូវមើលថាទ្រាំនឹងការលំបាកបានទេមិនមែនមើលថាស្បែកជើងរលុងប៉ុណ្ណាឬក៏ Facebook ឯងលាក់បានចិត្តប៉ុណ្ណានោះទេតែយល់ដែរទេសុំកាហ្វេមួយកែវមក បាទ
សុំទោសផងពេលនេះមិនទំនេរបើមានអ្វី រត់មិនឡើងទេស្រោតបន្តិចទៅខ្ញុំប្រញាប់ណាឲ្យធ្វើយ៉ាងម៉េចទៅរត់ជាប់ទៅហើយហានិយាយប៉ិតមែនណានេះរួចហើយឈុតដំបងមុននេះស្អាតជាងណែត្រោស្បែកជើងឲ្យខ្ញុំបន្តិចទៅគូដែលមានបោឃើញមានបោគ្រប់គូតាគូណាមិនដែរអូខេទេបដូរចម្លើយតាមក្រោយដំបងប្រាប់ថាគេមិនលុយពេលនេះភ័យអស់ធ្វើអីអរគុណហេសំហត្ថលេខាស៊ីជៀនបេប៊ីឲ្យខ្ញុំផងណាបាយបាយស៊ីជៀនបេប៊ីណាស្ដាប់អត់ឮទេបេប៊ីប្រយ័ត្នផងនាងគិតថាកូននៅរឿងនេះយ៉ាងម៉េចដែរចាំឲ្យគេចេញមកសិនសួស្ដីហើយចាំទៅវិញអូខេហៀសៀជិនសូមហត្ថលេខាផងហៀសៀជិនសូមហត្ថលេខាមួយមកបានហើយសូមហត្ថលេខាមួយមកហៀសៀជិនអរគុណណាស់សូមហត្ថលេខាមួយសូមហត្ថលេខាមួយមកសូមហត្ថលេខាមួយមកខ្ញុំមួយផងសូមជាមួយជាផ្លូវសូមហត្ថលេខាមួយសូមហត្ថលេខាមួយកើតអីអត់អូខេចាំបានកាលនោះខ្ញុំធ្វើរឿងក្តីឲ្យក្រុមហ៊ុនធានារ៉ាប់រងអ្នករបួសអះអាងថាជើងឆ្វេងគេរបួសដើរមិនកើតត្រូវជារទេះហើយយើងក៏ជួលអ្នកស៊ើបការដើម្បីលួចថតគេចុងក្រោយក៏ដឹងថាគេមិនកើតអីទេដើរក៏កើតរត់ក៏កើតអញ្ចឹងគេចង់បានលុយធានាមែនទេមែនហើយចុងក្រោយគេបោកមិនបានប៉ុន្តែក្រោយមកអ្នកស៊ើបការម្នាក់នោះមកតាមរកខ្ញុំដឹងថារឿងអីអត់មកសុំឲ្យខ្ញុំជួយធ្វើរឿងលែងលាក់ឲ្យគេព្រោះថាពេលដែលគេកំពុងតែស៊ើបការគេក៏ឃើញប្រពន្ធគេកំពុងតែលួចមានសហាយដែលសំខាន់គឺសហាយប្រពន្ធអ្នកស៊ើបការមិនមែនជាប្រុសលោកថាម៉េចខ្ញុំមិនដែលឃើញប្រុសណាយំសោកខ្លាំងដល់ថ្នាក់នេះនោះទេគួរអាណិតណាស់ចុងក្រោយខ្ញុំក៏មិនយកថ្លៃមេធាវីព្រោះថាមានពេលខ្លះប្រឈមមុខជាមួយនឹងរឿងខ្លះលុយវាគ្មានតម្លៃនោះទេហេថ្ងៃនោះទៅជាមួយហេនសាន់ឈើយ៉ាងម៉េចដែរគ្មានអីទេគ្រាន់តែមើលកុនហើយហូបបាយប៉ុន្តែគេបើកឡានមកទទួលខ្ញុំហើយនាំទៅហូបនៅហាងបារាំងផងដែរអឡើងថ្ពាល់ក្រហមហើយចាំផងអរគុណហើយយ៉ាងម៉េចទៀត
ពេលមើលកូនរួចចេញមកវិញពួក fan club បច្រិតគ្នាមកច្រើនមែនតើហើយគេធ្វើខ្លួនផ្អែមល្ហែមអោបខ្ញុំឡើងណែនទុកខ្ញុំដូចមិត្តស្រីគេអញ្ចឹងអូទើបតែស្គាល់គ្នាសោះអស់ដល់ថ្នាក់នេះហើយយាយហើយខ្ញុំថាថ្ងៃនេះគេប្រហែលទេរកខ្ញុំមានអ្នកទេរកខ្ញុំអស់វីទេម៉ាអាឡូ Candy មែនហើយអូខេ一呼一吸有些有趣，跟你漸淡無所有錯或對。